ព្រះអរិយមេត្រីនឹងជាការល្អហើយចម្រើនពរប៉ុន្តែតោងប្រយ័ត្នចាញ់បោកគេណាចម្រើនពរយើងចង់ជួបព្រះសិអាមេត្រីត្រូវធ្វើម៉េចខ្លះចម្រើនពរត្រូវធ្វើទានត្រូវរក្សាសីលចម្រើនភាវនានឹងមិនចាំបាច់ចេញពីសាសនាព្រះសម្មាសម្ពុទ្ធទៅចូលសាសនាដទៃដោយជឿតាមពាក្យញុះញង់ឃោសនារបស់ជនអកុសលថាឥឡូវគេនឹងជាតួអង្គព្រះសិអាមេត្រីហើយឆាប់នាំគ្នាចេញពីពុទ្ធសាសនាទៅណែមកចូលសាសនាយើងមកមានរង្វាន់ខាន់ខាវឲ្យហើយបានជួបព្រះសិអាមេត្រីនឹងមិនត្រូវទេពុទ្ធបរិស័ទទាំងឡាយដើម្បីឲ្យមានឧបនិស្ស័យជួបជាមួយព្រះសិអាមេត្រីត្រូវខំធ្វើទានខំរក្សាសីលឲ្យបានបរិសុទ្ធចម្រើនភាវនាណាជាការកសាងនៅទានឧបនិស្ស័យសីលឧបនិស្ស័យភាវនឧបនិស្ស័យនឹងញាតិញោមពុទ្ធបរិស័ទបានជួបព្រះសិអាមេត្រីហើយហើយមិនបាច់ចេញពីពុទ្ធសាសនានឹងទេតែចេញពីពុទ្ធសាសនានឹងកណ្ដោចកណ្ដែងអូរងាកំព្រាហើយញាតិញោមមិឆាតតេយល់ខុសហើយចម្រើនពរព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីបានត្រាស់ដឹងមកក៏មិនអាចជួយប្រោសបានដែរដូចជាភិក្ខុទេវទត្តនាងចិញ្ចាមានវិការពួកនិគ្រន់អន្តរថៃអីចឹងណាពរហ្នឹងគឺខ្វះឧបនិស្ស័យព្រះសម្មាសម្ពុទ្ធជួយមិនបានទេចឹងខ្ញុំព្រះករុណាអាត្មាភាពសម្ដែងរួមអនុមោទនីនៅក្នុងចំណុចបាណាតិបាតទោសរបស់បាណាមកឃើញថាវែងឆ្ងាយណាលមមពុទ្ធបរិស័ទអាចស្ដាប់យល់ចូលចិត្តបានហើយចម្រើនពរឥឡូវកម្មវិធីនេះសូមប្រគេនទៅព្រះអង្គធម្មបាលព្រះអនុថែដ៏មានអាយុសូមមេត្តាអធិប្បាយពន្យល់ញាតិញោមពុទ្ធបរិស័ទនឹងឲ្យបានយល់ច្បាស់អំពីអានិសង្សនៃការមិនប្រព្រឹត្តនៅអំពើបាណាតិបាតយើងពិភាក្សាផ្លាស់ប្ដូរយោបល់ជុំវិញបញ្ហាព្រះធម៌នឹងច្រើនម៉ោងហើយតែពីរឿងទោសរបស់បាណាតិបាតឥឡូវចង់ដឹងពីរឿងអានិសង្សណាញាតិញោមពុទ្ធបរិស័ទព្រះករុណាគ្រប់ព្រះអង្គដែលកាន់សិក្ខាបទបាណាតិបាតបានបាណាតិបាតាវេរមណីវាចាក់នៅការសម្លាប់ជីវិតមនុស្សសត្វហ្នឹងតើទទួលបាននៅផលនៅអានិសង្សយ៉ាងណាណាសូមលោកម្ចាស់អាស្រ័យសេចក្តីអនុគ្រោះបកស្រាយអធិប្បាយពន្យល់នៅក្នុងព្រះធម៌នេះចែកជូនពុទ្ធបរិស័ទបានជ្រួតជ្រាបផងគូណាសូមអារាធនាសូមអនុមោទនីនមោទរតនតយស្សខ្ញុំប្រងសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពញាតិញោមពុទ្ធបរិស័ទបកណាគ្រប់ព្រះអង្គទើបបានស្ដាប់នៅធម្មបរិយាយរបស់ព្រះអង្គព្រះភិក្ខុពុទ្ធង្គលមកអំបញ្ញមាញ់តាកតងទៅនឹងរឿងរបស់ព្រះធិរៈព្រះនាមទេសៈដែលលោកបានទទួលនៅផលនៃបាបកម្មដែលលោកបានសាងមក
មានសេចក្តីពិសដាពីរោះក្បោះក្បាយណាស់អញ្ចឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទត្រេកអររីករាយហើយអនុមោទនាដោយបេតិសមនោះក៏សូមអនុមោទនាខ្ញុំបកណាក៏សូមលើកយកនៅអានិសង្ឃនៃការមិនធ្វើនៅអំពើបាណាតិបាតណាញាតិញោមពុទ្ធបរិស័ទក្បីត្រង់ត្រាប់ស្ដាប់ប៉ុន្តែមុននឹងឈានដល់ការនិយាយអំពីផលនៃការមិនសម្លាប់សត្វខ្ញុំកណាក៏សូមលើកយកនៅសេចក្តីនៃពធខ្លះអំពីខាងដើមដើម្បីឲ្យញាតិញោមគិតពិចារណានៅក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទុកនៅក្នុងបីដកទាំងមូលនេះតាមសេចក្តីអត្ថាធិប្បាយនិងសេចក្តីពន្យល់របស់ព្រះមហាថេរមកអំបញ្ញមញ្ញនេះញាតិញោមគឺតកតងនឹងពាក្យថាសម្លាប់ផងបៀតបៀនផងណាញាតិញោមមិនត្រឹមតែសម្លាប់ទេគឺថាបៀតបៀននឹងបៀតបៀនសត្វនឹងផងបៀតបៀននឹងមានន័យថាការដែលធ្វើដោយមិនឲ្យគេបាត់បង់នៅអាយុជីវិតទេដូចជារឿងសត្វដេរិឆានមានតាំងពីសត្វស្លាបបាក់សាបាក់សីសត្វជើង2សត្វជើង4ដែលបរោះជានាយព្រានប្រមាញ់គាត់បានធ្វើនឹងសត្វទាំងឡាយណាដែលគាត់លក់មិនទាន់អស់ក្នុងរយៈពេលមួយថ្ងៃគាត់ត្រូវការទុកដាក់សត្វនឹងលក់ទៅថ្ងៃស្អែកទៀតដោយគាត់ធ្វើវិធីយ៉ាងនេះគឺបើសត្វណាដើរបានណាគាត់កាច់ជើងបំបាក់បើសិនជាសត្វណាហើរលើអាកាសគាត់នឹងកាច់ស្លាបបំបាក់សត្វណាលូនសត្វណាវាទេគាត់ចងឬក៏ដាក់ទ្រង់យ៉ាងទៅនេះជាទង្វើរបស់បរោះជាព្រានប្រមាញ់ដូចជាអតីតជាតិរបស់ព្រះធេរៈឈ្មោះពោតិទេសថេរអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ដែលព្រះមហាថេរបរិយាយមកហើយមានសេចក្តីពិសដាណាស់នៅក្នុងអត្ថកថាធម្មបទហើយជាជាដកទាំង500រឿងនោះអញ្ចឹងសរុបសេចក្តីមកដែលព្រះមហាថេរបានបកស្រាយមកនឹងគឺប្រជុំចុះនៅក្នុងធម៌2គឺធម៌1និងធម៌1ណាញាតិញោមដូចមានបាលីនៅក្នុងអត្ថកថាធម្មបទនឹងសំដែងថាណិធម្មោអធម្មោចឧភោសមវិបាកេណោអធម្មោនិរយ៉ាងនេតិធម្មោបាបេតិសុគតិងនេះមានន័យថាសភាវៈទាំងឡាយ2គឺធម៌និងអធម៌ធម៌និងអធម៌ទាំង2នឹងឯងគឺមានផលមិនស្មើគ្នាទេទោះបីញាតិញោមពុទ្ធបរិស័ទបានសាងតិចច្រើនយ៉ាងណាក៏ដោយត្រូវតែមានផលគឺឲ្យផលជាសុខឲ្យផលជាទុក្ខអធម្មោនិរយ៉ាងនេតិអធម៌គឺសភាវៈមិនមែនជាធម៌បានដល់បាបអធម៌ទាំងឡាយតែនាំសត្វទៅកាន់នរកធម្មោបាបេតិសុគតិងធម៌គឺបានដល់ការមិនធ្វើបាបនឹងឯងរមែងញាំងសត្វឲ្យទៅកាន់សុគតិភពដូច្នេះការបកស្រាយនិងការឆ្លើយនៅសំណួរជុំវិញអវតិបាតមកទី1ដែលមានបទបាលីថាសប្បពាបស្សកករណังនេះ
គឺញាតិញោមបានយល់ហើយថាការមិនធ្វើនៅអំពើបាបនឹងឯងចាត់ទុកថាជាការប្រព្រឹត្តធម៌ឯការដែលមិនវានៅអំពើបាបនឹងឯងចាត់ទុកថាជាការសាងនៅអធម៌ដូច្នេះបើជួនទាំងឡាយណាបានសាងនៅអធម៌ជួនទាំងឡាយនោះនឹងមានទុក្ខតិប្រកបក្នុងពេលអនាគតសំបីនៅក្នុងបច្ចុប្បន្នក៏ដោយក៏អាចទទួលផលទណ្ហនបានដែរដូចជារឿងឃាតកម្មដែលខ្ញុំកណាបានលើកយកមកពីសប្តាហ៍មុនក្តីពីសប្តាហ៍បន្តបន្ទាប់មកក្តីញាតិញោមអាចជ្រាបបានហើយប៉ុន្តែនៅក្នុងទីនេះព្រះមហាថែឲ្យខ្ញុំកណាសមភាពនឹងនិយាយអំពីអានិសង្សអានិសង្សនៃការមិនសម្លាប់សត្វនេះតើមានផលយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទក៏បីជ្រាបថាមនុស្សយើងមានជីវិតហើយតែងតែអាចប្រកបមុខរបរអ្វីផ្សេងផ្សេងបានណាញាតិញោមធ្វើយ៉ាងម៉េចឲ្យតែខ្លួននឹងមានជីវិតរស់មិនថាកើតមកក្នុងនាមជាមនុស្សវិកលចរិតខ្វះនៅអាការៈណាមួយទេមិនថាអ្នកដែលមានពេញបរិបូរគ្រប់ជាលក្ខណៈមនុស្សទេសូម្បីតែអ្នកដែលខ្វះអវយវៈតូចធំណាមួយក៏ដោយក៏មានប្រាថ្នាដើម្បីចង់បានអាយុវែងដែរអញ្ចឹងដើម្បីឲ្យបានអាយុវែងនឹងលុះណាតែយើងដាំពូជអាយុវែងការដែលដាំពូជអាយុវែងគឺជាការមិនធ្វើនៅអំពើបាបណាដែលបាបនឹងឯងហើយមុននឹងឈានចូលដល់ចំណុចនេះខ្ញុំកណាសូមលើករឿងខ្លះដើម្បីឲ្យញាតិញោមពិចារណាអំពីហេតុផ្សេងផ្សេងដែលនាំឲ្យយើងក្រោតខឹងដែលនាំឲ្យយើងមានសេចក្តីវង្វេងដែលនាំឲ្យយើងមានសេចក្តីស្រវឹងដែលនាំឲ្យយើងមានសេចក្តីតម្រេជាហេតុឈានទៅដល់ការធ្វើនៅអំពើបាបណាធ្វើនៅអំពើអតនីទានធ្វើនៅអំពើកាមេសុមិច្ឆាចារៈធ្វើនៅអំពើមុសាធ្វើនៅអំពើអបាយមុខផ្សេងផ្សេងគឺយើងទាំងអស់គ្នាក៏បីរវាងប្រយ័ត្នចិត្តយើងកុំឲ្យដេកលង់នៅក្នុងសេចក្តីវង្វេងទាំង4ណាញាតិញោមគឺកុំឲ្យយើងត្រេកត្រអាលឬថាត្រេកអចំពោះអារម្មណ៍ណាដែលនាំឲ្យយើងត្រេកអកាលណាបើយើងមានតម្រេកត្រេកត្រអាលទៅនឹងអារម្មណ៍ណាមួយហើយអារម្មណ៍នឹងឯងវាតាក់ចិត្តយើងនឹងឲ្យយើងត្រេកត្រអាលត្រេកត្រអាលត្រេកអរីករាយធ្វើឲ្យយើងជាប់ចំពាក់អាចឈានទៅដល់ការបង្កើតនៅអំពើទុច្ចរិតផ្សេងផ្សេងដូចជាការដែលញាតិញោមកើតនៅសេចក្តីតម្រេកត្រេកត្រអាលព្រោះតែរូបព្រោះតែសំឡេងព្រោះតែក្លិនព្រោះតែរសព្រោះតែសម្ផស្សនឹងការដែលជាប់ជំពាក់ជាមួយនឹងរូបសំឡេងក្លិនរសផោតតពៈទាំងអស់នឹងឯងដែលញាតិញោមតាំងចិត្តថាជារបស់ជាទីស្រឡាញ់របស់ជាទីប្រាថ្នារបស់ជាទីពេញចិត្តហើយបើសិនជាមានការខូចឬក៏មានការបាត់បង់មានការប៉ះពាល់អំពីអ្នកដទៃទេការដែលយើងបណ្ដោយចិត្តទៅត្រេកអររីករាយជាមួយនឹងរបស់អស់ទៅនឹងក៏ជាហេតុនាំឲ្យយើងបង្កើតនៅទោសៈបង្កើតនៅកំហឹងខឹងក្រោតព្រោះតែរូបសំឡេងក្លិនរសផោតតពៈនឹងឯង
ហេតុនេះហើយបានជានៅក្នុងប្រសូតមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំណុច4ទី1គឺអរជនិយៈគឺថាកុំឲ្យយើងនឹងត្រេកត្រអាលរីករាយចំពោះអារម្មណ៍ណាដែលនាំឲ្យត្រេកត្រអាលទី2ទោសនិយៈគឺថាកុំឲ្យខឹងនៅក្នុងអារម្មណ៍ទាំងឡាយណាដែលជាហេតុនាំឲ្យយើងខឹងទី3មោហនិយៈគឺកុំវង្វេងក្នុងអារម្មណ៍ទាំងឡាយណាដែលជាហេតុនាំឲ្យយើងវង្វេងហើយនឹងទី4ហ្នឹងគឺមតិនិយៈគឺកុំស្រវឹងក្នុងអារម្មណ៍ទាំងឡាយណាដែលនាំឲ្យយើងស្រវឹងអញ្ចឹងអារម្មណ៍ដែលយើងនាំឲ្យយើងត្រេកត្រអាលហ្នឹងគឺបានដល់រូបសំឡេងក្លិនរសផោតតពៈនឹងឯងបើសិនជាញាតិញោមជាប់ចំពាក់នៅក្នុងរូបនៅក្នុងសំឡេងនៅក្នុងក្លិននៅក្នុងរសចង់ឆ្ងាញ់ណានៅក្នុងរសក្នុងទីនេះគឺសំដៅយកអណ្ដាតដែលស្រោប៉ះនៅរបស់ដែលមានរសជាតិឆ្ងាញ់ជាប់ចំពាក់នៅក្នុងរសនឹងហើយក៏ជាហេតុដឹកនាំចិត្តនឹងឲ្យមានដំរេកកាលណាបើមានដំរេកហើយក៏មានសេចក្តីប្រាថ្នាកើតឡើងកាលណាបើសេចក្តីប្រាថ្នាកើតឡើងហើយភាពជាអ្នកមិនបានអប់រំចិត្តក៏អាចបង្កើតឬថាបញ្ជានៅកាយវាចារបស់ខ្លួននឹងឲ្យប្រព្រឹត្តធ្វើទៅលើអំពើណាដែលខ្លួនពេញចិត្តដែលខ្លួនមានតម្រេកនឹងដូចជាករណីឃើញរូបស្អាតអញ្ចឹងទៅក៏មានការពិចារណាថាស្អាតពេញចិត្តពេញថ្លើមអាងខ្លួនមានលុយកាក់គ្រប់គ្រាន់ទៅក៏ចាប់ផ្ដើមប្រើនៅកលបិចដោយប្រការណាមួយដើម្បីបានរូបនឹងយកមកបំពេញចំណង់ចំណូលចិត្តនេះក៏សត្វតែជាហេតុឬថាជាដើមចមនាំឲ្យយើងប្រព្រឹត្តនៅអំពើបាណាតិបាតប្រព្រឹត្តនៅអំពើអតនីទានៈប្រព្រឹត្តនៅអំពើកាមេសុមិឆានប្រព្រឹត្តនៅអំពើមុសាប្រព្រឹត្តនៅអំពើអបាយមុខផ្សេងផ្សេងនឹងឯងមានផឹកនៅគ្រឿងស្រវឹងសពបែបយ៉ាងហើយមួយទៀតយើងក៏មិនត្រូវបណ្ដោយចិត្តយើងនឹងឲ្យខឹងជាមួយនឹងអារម្មណ៍ណាទាំងឡាយណាដែលនាំឲ្យខឹងដែរហើយញាតិញោមក៏បីជ្រាបថាពាក្យថាអារម្មណ៍នៅក្នុងប្រធានបទដែលខ្ញុំកណាលើកឡើងមកនេះគឺសំដៅយករូបសំឡេងក្លិនរសផោតតពៈនឹងឯងនឹងញាតិញោមក៏បីជ្រាបថាអ្វីទៅរូបគឺអ្វីដែលយើងមើលឃើញដោយភ្នែកយើងផ្ទាល់